bà lô chưa mạnh lô chưa mạnh bàn sna khi bỏ sai nơi sum chấm ngon bà lô để lô bàn xu thật ta ca sàn trên mẹ bá cứ chỉ ở vậy hơi bị thí đi miền ở vậy khla bà sôm ở côn chấm bù lô chưa mạnh để bàn lơ chi sum nô ní đam bấy chi phải giáo đó phải chi chun khmai dưỡng tu tiang Phật tế ở bản dụl, đại lúc bản toàn bản dụl, thật ta ở bị thi cách này, bị thi sàn mẹ bà ní, sàn trên mẹ bà ní, thư nở bèo ná, đầm ấy ở vấy, hai mẹ nở bèo làm nút cửa xôm, lúc tưởng nút mẹ ta sẵn hạp, hai dô tự thuê ca bị chà ná, bằng thaym, bà ấy lỡ vấy lúc mình sẵn hạp. Bà bị thi sàn trên mẹ bà ní, chia bị thi mùi đã sầm khăn, នៅក្នុងទម្លាប់ប្រពៃណីនៃសាសនាដើមរបស់ខ្មែរយើងដែលយើងឲ្យឈ្មោះថាជាសាសនាប្រលឹងដែលបង្រៀនយើងទាំងអស់គ្នាឲ្យធ្លាប់គោរពបូជាទៅលើប្រលឹងវិញ្ញាណនៃបុព្វការីជនរបស់ខ្លួនដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយនោះឲ្យលោកបានទទួលនៅការគោរពបូជានឹងការឧទ្ទិសនានាដែលយើងបានធ្វើឡើងដូច្នេះទម្លាប់នៃពិធីបុណ្យពិធីកម្មនៃការសែនព្រេនមេបានេះគឺជាបំណែកមួយនៃពិធីសំណែនបើយើងមើលទៅលើពាក្យដើមនៃពិធីនេះគេឲ្យថាពិធីសែនព្រេនពិធីសែនព្រេននេះមានច្រើនយ៉ាងដូចជាការសែនព្រេននៅក្នុងពិធីជន់អរៈដូចមកយើងហៅថាពិធីបញ្ជាន់មេមត់ក្តីពិធីបញ្ជាន់អរៈក្តីក៏គេឲ្យឈ្មោះថាពិធីសំណែនសែនព្រេនដែរតែមិនតាក់ទងគ្នានឹងពាក្យមេបាទេហើយមានពិធីផ្សេងទៀតដូចជាពិធីជញ្ជាត់ប្រលឹងនៅពេលដែលមានបុគ្គលណាម្នាក់ឈឺហើយខ្មែរសម័យដើមគេច្រើនប្រើទៅលើការបួងសួងទៅលើអរុករន្តាទាំងឡាយហើយរៀបជាសំណែនដើម្បីសុំប្រលឹងថ្មីជាប្រលឹងដែលមិនមានជំងឺដង្កាត់ហើយអញ្ជើញប្រលឹងរបស់ខ្លួននោះឲ្យវិលត្រឡប់មកវិញខ្លាចក្រែងលោកប្រលឹងអ្នកជំងឺនោះបានចេះតដើរឃ្លាតឆ្ងាយទៅពីរាងកាយហើយមិនព្រមវិលចូលមករាងកាយវិញដូច្នេះគេធ្វើវិធីសំណែនសែនព្រេនដើម្បីហៅប្រលឹងព្រលះរបស់អ្នកជំងឺនោះឲ្យវិលត្រឡប់មកកាន់រាងកាយដើមរបស់ខ្លួនវិញពិធីនេះគេឲ្យឈ្មោះថាជាពិធីសំណែនជញ្ជាត់ប្រលឹងក៏គេហៅថាជាពិធីសំណែនដែរក៏ប៉ុន្តែបើយើងមើលពាក្យថាពិធីសែនព្រេនមេបាបាទពិធីនេះគឺជាពិធីមួយកាន់តែមានសារៈសំខាន់ហើយថ្ដោតទៅលើចំពោះមេបាផ្ទាល់តែម្ដងពិធីសែនព្រេនមេបានេះគេច្រើនធ្វើឡើងក្នុងអំឡុងពេលមង្គលការក្តីសំណែនចងដៃដែលហៅថាសែនចងដៃដែលពិធីសែនចងដៃនេះគេច្រើនធ្វើឡើងនៅក្នុងពិធីអពាហ៍ពិពាហ៍ដូចគ្នាប៉ុន្តែពីថាអពីពីនេះគេច្រើនធ្វើនៅក្នុងពិធីធំដុំសម្រាប់អ្នកដែលមានធនធានគ្រប់គ្រាន់ដែលអាចធ្វើបានពិធីធំដុំនោះគេធ្វើពិធីអពីពីនេះតាមប្រពៃណីដែលយើងបានឃើញស្រាប់ចំណែកអ្នកដែលមិនមានធនធានគ្រប់គ្រាន់ពោលគឺនៅមានភាពអត្តខាត់ក្រីក្រទៅឡើយក៏ប៉ុន្តែកូនកំលោះកូនក្រមុំទាំងពីរស្ម័គ្រចិត្តរួមរស់ជីវិតជាមួយនឹងគ្នាជាប្តីប្រពន្ធហើយមិនមានទ្រព្យសម្បត្តិគ្រប់គ្រាន់ទេក្នុងការរៀបចំពិធីអភិអភិនោះដូច្នេះគេក៏អាចធ្វើពិធីសែនព្រេនចងដៃនេះបានដែរជាពិធីអភិអភិខ្នាតតូចអញ្ចឹងទាំងពិធីអភិអភិខ្នាតធំក្តីដែលយើងហៅថាមង្គលការនោះក្តីទាំងពិធីសែនចងដៃនោះក្តីទាំងពីរនេះគឺគេតែងតែធ្វើពិធីសែនព្រេនមេបាជាដាច់ខាតដូច្នេះពិធីសែនព្រេនមេបានេះគេធ្វើឡើងតែនៅក្នុងពិធីនេះឯងក្នុងគោលបំណងដើម្បីគោរពអញ្ជើញដល់បុព្វការីជនមានមេត្តាបៃតាញាតសាច់សាលោហិតទាំងឡាយទាំង7សន្តានដែលលោកបានបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយនោះហើយលើយើងលើកជាពិធីសំណែននេះដោយមានការរៀបចំជាបង្អែមចង្អាបផ្លែឈើសុរាហើយនឹងស្លាមលូបារីស្លាធោបៃសីដែលដាក់ទៅក្នុងកន្ទោងហើយតែងតែធ្វើពិធីជ្រោចសូរាមានសូរាមានចេកជាដើមយើងជ្រោចទៅលើអាហារដែលបានដាក់នៅក្នុងកន្ទោងនោះរយៈពេល3ដងគឺក្នុងគោលបំណងដើម្បីអញ្ជើញដល់បុព្វការីជនមានមេត្តាបិតាញាតិកាទាំងឡាយដែលបានស្លាប់ទៅហើយនោះ
អញ្ជើញលោកឲ្យបបានបរិភោគនៅអាហារនៅក្នុងពិធីអាពាហ៍ពិពាហ៍នេះគឺក្នុងគោលបំណងដើម្បីអញ្ជើញឲ្យអស់លោកទាំងនោះមកចូលរួមពិធីអាពាហ៍ពិពាហ៍មង្គលការនៃកូនប្រុសកូនស្រីរបស់ខ្លួនដើម្បីឲ្យលោកបានទទួលស្គាល់ពីព្រោះថាពិធីអាពាហ៍ពិពាហ៍ខ្មែរយើងនេះគឺជាពិធីពិពាហ៍ពិពាហ៍សំខាន់ណាស់ដែលជាពិធីអាពាហ៍ពិពាហ៍ជួបជុំញាតិសាច់សាលោហិតចិត្តឆ្ងាយទាំងអស់ឲ្យមកចូលរួមដើម្បីធ្វើការទទួលស្គាល់នៅគូស្វាមីភរិយាថ្មីនេះសម្រាប់បុគ្គលដែលនៅរស់រៀនមានជីវិតតែចំពោះបុគ្គលដែលបានចែកឋានទៅហើយនោះគឺលោកមិនអាចអញ្ជើញមកទាំងរាងកាយបានទេដូច្នេះហើយយើងតែងតែធ្វើពិធីសែនព្រិនមេដាមេបានេះគឺក្នុងគោលបំណងដើម្បីគោរពអញ្ជើញលោកតាមផ្លូវសាសនាឲ្យលោកបានមកចូលរួមនៅក្នុងការទទួលនៅអាហារដែលជាគ្រឿងឧបភោគបរិភោគមានបង្អែមចង្អាបស្លាម្លូបាយស្រីនិងភេសជ្ជៈនិងសុរាទាំងឡាយទៅតាមតម្រូវការដូច្នេះពិធីកិច្ចនៅក្នុងអាពាហ៍ពិពាហ៍ដែលមានរៀបចំដង្វាយមានបង្អែមចង្អាបផ្លែឈើនិងស្លាធម៌ម្លូបាយស្រីដាក់ក្នុងកន្ទោងហើយជ្រោយសុរានេះគឺជាពិធីសែនព្រេនមេបាហើយពិសេសសំឡងជិបថាពិធីសែនព្រេនមេបានេះគឺជាពិធីមួយដែលគេធ្វើឡើងដើម្បីអញ្ជើញពុទ្ធបការីជនមានមេត្តាបិតាជីដូនជីតាញាតិសាច់សាលោហិតទាំងឡាយដែលបានស្ដាប់ទៅហើយនោះឲ្យលោកអញ្ជើញមកចូលរួមពិធីរៀបចំអាពាហ៍ពិពាហ៍គូស្រករថ្មីហើយឲ្យលោកទទួលស្គាល់ថាពិធីអាពាហ៍ពិពាហ៍នេះគឺពិតជាបានធ្វើឡើងដោយមានការចូលរួមទាំងអស់ពីសំណាក់ញាតិមិត្តសាច់សាលោហិតទាំងឡាយទាំងនៅរស់ក្តីទាំងស្លាប់ក្តីដើម្បីឲ្យទទួលស្គាល់ថាពិធីអាពាហ៍ពិពាហ៍នេះគឺបានធ្វើឡើងទៅតាមប្រពៃណីទំនៀមទម្លាប់ដោយមិនបានបំភ្លេចសមាជិកគ្រួសារណាមួយនៅក្នុងត្រកូលទាំងឡាយទាំងប្រពៃសន្តាននោះទេពិសេសការធ្វើពិធីសែនព្រេនមេបាក្នុងពិធីអាពាហ៍ពិពាហ៍នេះគឺច្រើនរៀបចំធ្វើឡើងមានផ្លែឈើមួយគូសងខាងមានស្លាបារីម្លូហើយនឹងលុយដែលគេដាក់នៅក្នុងចានហើយគេធ្វើជាកន្ទោងមួយដែលគេហៅថាពេហើយរៀបចំប្រដាប់ប្រដាមួយអន្លើរំលែកអាហារគ្រប់ផ្នែកទាំងអស់មានបង្អែមនិងចង្អាបដាក់នៅលើកន្ទោងឬក៏ពេនោះហើយវាជាមួយនឹងអង្ករមានដុតទៀនដុតធូបបារីស្លាម្លូទាំងឡាយដាក់ជុំគ្នាដែលលោកអាចារ្យតែងតែធ្វើពិធីអញ្ជើញមេបាទាំងឡាយអមសិបសោយតាមរយៈការជ្រោចទឹកក្តីជ្រោចបង្អែមទឹកផ្លែឈើក្តីជ្រោចសូរ៉ាក្តីអស់រយៈពេលមួយដងផងអស់រយៈពេល2ដងផងអស់គម្រប់3ដងផងហើយពិធីនេះហើយក្រោយពីការជ្រោចសូរ៉ាក្តីទឹកផ្លែឈើដែលមានគម្រប់3ដងហើយនោះលោកអាចារ្យក៏តែងបង្គាប់ឲ្យយើងយកពេលនោះទៅដាក់នៅទិសឥសានឬក៏បណ្ដែតទៅតាមទឹកដើម្បីជូនដំណើរដល់មេបាទាំងឡាយដែលបានចែកឋានទៅហើយនោះបាទដូច្នេះពិធីនេះហើយគឺជាទំនៀមទម្លាប់មួយដែលតេតងទៅនឹងសាសនាប្រលឹងតែប៉ុណ្ណោះតែมันបានតេតងគ្នាទៅនឹងសាសនាព្រះពុទ្ធឬក៏សាសនាហិណ្ឌូទេដូច្នេះពិធីកម្មនេះកូនចៅទាំងឡាយក៏អាចធ្វើបានដែរទោះបីជាមិនមែនជាពិធីអាពាហ៍ពិពាហ៍ក្តីក៏យើងអាចឥតបានជាមោបហាចំណីហើយយកដាក់តម្កល់នៅក្នុងទីអាសនៈនៅតាមរៀនទេវតាក្តីឬក៏នៅតាមប្រភូមិក្តីហើយយើងអាចនឹកគុណដល់បុព្វការីជនរបស់យើងតាមរយៈការដុតទៀនឬក៏ដាក់បង្អែមផ្លែឈើស្លាម្លូបាយសីនៅតាមរៀនប្រភូមិក្តីនៅតាមទីអាសនៈក្តីគឺនៅតាមហឹងក្តីគឺយើងអញ្ជើញរំលឹកនឹកគុណដល់ជីដូនជីតាបុព្វការីជនយើងបុគ្គលណាក៏ដោយដែលបានបាក់បាយចិត្តថាទៅហើយក៏យើងអាចធ្វើពិធីកិច្ចនេះបានរាល់ថ្ងៃបានដែរបើសិនជាយើងមានពេលវេលាគ្រប់គ្រាន់តែពិធីនេះគ្រាន់តែថាគេផ្ដោតសំខាន់ធ្វើតែក្នុងពិធីអពាពិពាមង្គលការនៃគូស្រករថ្មីតែប៉ុណ្ណោះបាទសូមលោកជ្រាបតែបើយើងអាចធ្វើបានរាល់ថ្ងៃដោយអតិថិមហោបអាហារទាំងនេះទៅដល់មេដាបេដាយើងទៅបានចែកឋានទៅហើយនោះក៏ជារឿងមួយល្អដែរពីព្រោះនេះគឺជារឿងមួយដែលតំណាងទៅលើការដឹងគុណហើយយើងដាក់មហោបអាហារចំណីបង្អែមចង្អាបនេះអតិថិថ្វាយដល់ពុទ្ធបរិស័ទជុំយើងរាល់ថ្ងៃក៏កាន់តែល្អដែរហើយយើងនឹងអាចមានការរកស៊ីត្រជាក់ប្រជុំសុខដុមរមនាដោយសារតែការដឹងគុណនេះឯងដូច្នេះហើយព្រះពុទ្ធសាសនាក៏លោកសរសើរដែរថាការអតិថិថ្វាយទៅដល់ពុទ្ធបរិស័ទជុំរបស់ខ្លួនទោះបីជានៅរស់ក្តីទោះបីជាបានស្លាប់ហើយក្តីពិធីនេះគឺជាពិធីមួយដែលគួរតែធ្វើគួរតែរក្សាជាប់នៅក្នុងដួងចិត្តរបស់យើងប៉ុន្តែមិនឲ្យយើងជឿទៅលើបាតុភូតធម្មជាតិនិងជឿទៅលើការភ័យផ្អើលនោះទេបាទសូមអរគុណបាទ